ប្រមុតដុតចាក់ខ្ទេចអញមួម៉ៅណាស់ហាដុតចាក់អស់ចឹងត្មងណាបកែពេកយីហាឲ្យចឹងណាឲ្យសុំមកបកែណាសាតឹមតនេះព្រមក្បាលទៅជុលមាន់ហើយប្រពន្ធនេះខំធ្វើមហូបឲ្យហូបមិនហូបទេមិនឃ្លានទេតបានទៅជុលមាន់បានបានបានអស់ចិត្តហាអូប្រពន្ធណាឲ្យឆ្កាព្រៃស្អីណាអូខ្លាច់មុតបន្លាខ្លាច់សម័យខំបើបានទៅជុលមាន់វិញនិយាយពីថាដើរកាត់ព្រៃចូលទឹកអីក៏មានខ្លាច់បន្លាមកដែរអញ្ចឹងតែប្រមុតដុតចាក់ខ្ទេចចឹងតាធ្វើមកបានចុយជុលមាន់ទៀតមើលមើលហ៎ប្រពន្ធណាឲ្យហូបបាយអត់សុខចិត្តហូបបាយដែរសុខចិត្តទៅជុលមាន់មូម៉ៅណា ឈ្នះហើយអាពុំលុយថ្ងៃនេះឈ្នះហើយអូចែរងទៅទៀតហើយចែរងអ្នកទៅជុលមាន់ ម៉េចដើរបបួលប្តីគេជុលមាន់ទៀតហ្នឹងឯងហាបកែម៉េចសាតសាតហ្នឹងអត់តទៅនឹងជុលមាន់ហ្មងហ៎ហាចាំបាប្តីខ្ញុំមករយៈនឹងបាយជាមួយខ្ញុំវាមិនឆ្ងាញ់សោះដោយសារស្អីសាតសាតទៅជុលមាន់បាត់បាត់រហូតហ្នឹងមិនបាយមិនទឹកអីទឹកអីទៅជុលមាន់បាត់បាត់ហើយ អើយយូរយូរដល់ហើយវ៉ៃអាមនុស្សនេះអត់លក់មកយកអីបនឲ្យតែថ្ងៃសៅរ៍ហ្នឹងអញបានទៅចូលមន់នេះហើយគូណាត់ផងម៉ោង9ហីហើយយូរយូរដល់ហើយស្មានបានមកហ្នឹង បង ចាំ ហូបបាយបងប៉ុនធ្វើហូបឆ្អិនហើយថ្ងៃនឹងធ្វើហូបបាយចូលចិត្តទៀតបងអើយបងឯងញ៉ាំដល់ឆ្ងាញ់ហ្មងថ្ងៃនេះ អូនឯងដូរទុកទុកឲ្យបងតែមួយចានណាបងចាំបងមកបញ្ចូលមន់វិញចាំចាំបងញ៉ាំឥឡូវបងអត់តន់ឃ្លានទេ មិនចឹងបងប្រពន្ធខំធ្វើហូបឲ្យឡើងឆ្ងាញ់នេះអីបាយប្រញាប់ទៅណាហូបបាយសិនទៅបងកុំតន់អាគិតរឿងជុលមាន់ចាំបាយឲ្យមានកម្លាំងទៅចាំទៅជុលមាន់ទៅ ថាបងបញ្ញាទឹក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 ខ្វះតែមួយនាទីហ្នឹងគេគេជួបបាត់លើហើយគូណាត់ផងអូនណាគេស្ដីឲ្យបងហ៎ឥឡូវក៏បខំរឿងបាយទេមែនអាទុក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 សិនទៅដួសតាបងមួយចានមកបងមកវិញបងញ៉ាំអី ហើយមិនបងឯងនឹងខ្ញុំឆ្ងល់ដល់កយនេះដេកភ្ញាក់ដេកភ្ញាក់និយាយពីថៃតឹងដងរងចាំថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងហ្មងអីហាមិនចឹង អីអាមនុស្សវាធានាតែថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងឯងបនឲ្យតែថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងអញមកទៅចូលមាន់ហ្នឹងអូនណាសប្បាយរំហើយគូខ្មែរអូនណា ហើយបើទៅឃ្លានបាយឃ្លានអីមិនទៅដាច់បាយក៏ឲ្យទឹកទឹកឡើងឆ្ងាយឆ្ងាយដល់រំមកដល់វិញងាកងាកបាត់ណាប្រពន្ធធ្វើហូបឲ្យញ៉ាំបាយនៅផ្ទះសិនទៅថៃ បងអត់បាយអត់អីទេតែសំខាន់មាន់បងតែអត់បានចូលគឺអត់បានទេតែត្រូវតែចូលថ្ងៃហ្នឹងហ្មងតំណងត្រូវតែចូលថ្ងៃហ្នឹងហ្មង តើចូលថ្ងៃហ្នឹងមិនបានអី ហ្នឹងហើយអូន ឡើងដាច់បាយក៏ឲ្យទឹកអី ហ្នឹងហើយ ហើយច្បាស់ណាថាសុកចិត្តទៅជុលមាត់អត់ហូបបាយ បងអត់បាយបានតែបងអត់ចូលមាន់អត់បានទេ អញ្ចឹងបានថាអត់សារតំដងម្ដងនិយាយពីថាដេកវាមិនស្រួលខ្លួនដល់មិនទេអូរសាក់បសល់ងាកឆ្វេងងាកស្ដាំនិយាយថាដល់ម៉ោងមិនទាន់ទេហាប្រពន្ធធ្វើបាយធ្វើហូបឆ្អិនហើយក៏មិនហូបដែរឥឡូវសំខាន់ណាស់អាមាន់ហ្នឹងសំខាន់ខ្លាំងហ្មងហាបើសំខាន់ចឹងចាំមើលអាមាន់ហ្នឹងចាំខ្ញុំថយមើលឲ្យដឹងថាស្នាដៃប្រពន្ធនេះវាមិន ទៅធ្វើអីធ្វើទៅសំខាន់ថ្ងៃហ្នឹងខ្ញុំត្រូវតែចេញមាត់ឲ្យបានធនាគារទៅទៀតមកដល់ហើយរងថ្ងៃធនាគារក៏បានខ្ញុំដែរហ៎ធ្វើអីធ្វើទៅចង់ធ្វើមិនធ្វើទៅយូរយូរទៀតវិញ ដោយសារតែមាន់ហ្នឹងអីហាសៅតមិនទាន់និយាយពីថាដាច់បាយក៏ហាយទឹកដើម្បីតែបានទៅជុលមាន់ហ្នឹងអីចាំមើលមើលធ្វើតែប៉ុណ្្នឹងឲ្យបានស្អីជុលទៀតហាអញប្រមុតដុតចាក់ខ្ទេចអញមួម៉ៅណាស់ហាដុតចាក់អស់ចឹងត្មងណាបកែពេកយីហាឲ្យចឹងណាឲ្យសុំមកបកែណាសៅតមិនទាន់ឯងព្រមក្បាលទៅជុលមាន់ហើយប្រពន្ធនេះខំធ្វើមហូបឲ្យហូបមិនហូបទេមិនឃ្លានទេតបានទៅជុលមាន់បានបានបានអស់ចិត្តហាអូប្រពន្ធណាឲ្យឆ្កាព្រៃស្អីណាអូខ្លាច់មុតបន្លាខ្លាច់សម័យខំបើបានទៅជុលមាន់វិញនិយាយពីថាដើរកាត់ព្រៃចូលទឹកអីក៏មានខ្លាច់បន្លាមកដែរអញ្ចឹងតែប្រមុតដល់ចាខ្ទេចចឹងតាធ្វើមកបានចុយជុលមាន់ទៀតមើលមើលហ៎ប្រពន្ធណាឲ្យហូបបាយអត់សុខចិត្តហូបបាយដែរសុខចិត្តទៅជុលមាន់មូម៉ៅណា ឈ្នះហើយអាពុំលុយថ្ងៃនេះឈ្នះហើយអូចែរងទៅទៀតហើយចែរងអ្នកទៅជុលមាន់ ម៉េចដើរបបួលប្តីគេជុលមាន់ទៀតហ្នឹងឯងហាបកែម៉េចសាតសាតហ្នឹងអត់តទៅនឹងជុលមាន់ហ្មងហ៎ហាចាំបាប្តីខ្ញុំមករយៈនឹងបាយជាមួយខ្ញុំវាមិនឆ្ងាញ់សោះដោយសារស្អីសាតសាតទៅជុលមាន់បាត់បាត់រហូតហ្នឹងមិនបាយមិនទឹកអីទឹកអីទៅជុលមាន់បាត់បាត់ហើយមិនក្នុងខ្លួនហ្នឹងវាចេះអាមិនក្នុងខ្លួនហ្នឹងហា អេចែជីវិតអ្នកជុលមាន់ទៅចឹងហើយតែមាន់ដល់ថ្ងៃសៅរ៍អាទិត្យហ្នឹងហើយបើចែឯងនៅតែប្រកាន់ច្រើនពេកមិនមិនឈ្នះកាយជាពាក់ធនាគារដែរតើអីហារងចារងរងអើយ អុយហាប្តីគេទៀតហាប្តីគេទៀតណាយីលោកអើយអីក៏ម៉េះម៉េះអត់មានឃើញប្រពន្ធគេដូចងងើយហាប្តីគេទៅជុលមាន់ហ្នឹងមួម៉ៅហ្មង ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះជួបជាមួយនឹងពួកខ្ញុំទាំងពីរនាក់សាជាថ្មីម្ដងទៀតហើយមែនអត់ចង់ដឹងអត់ថាថ្ងៃនេះពួកខ្ញុំមកសប្រាយអីគេបាទ ប្រៃគេវិញហ្មង ពុកម៉ែបងប្អូនប្រកាសជាឆ្ងល់ហើយថ្ងៃនេះពួកខ្ញុំនឹងណែនាំតាក់ទងជាមួយនឹង app កំសាន្តមួយដែលកំពុងតែល្បីខ្លាំងមែនទែនល្បីថាលេងហើយឈ្នះឈ្នះហើយឈ្នះទៀតតែម្ដងឈ្នះជារៀងរាល់សប្តាហ៍ពុកម៉ែបងប្អូនឆ្ងល់ហើយមែនអត់ថា app កំសាន្តអីគេឈ្នះរហូតអញ្ចឹងឥឡូវកុំឲ្យរងចាំយូរបាទទៅស្គាល់ជាមួយនឹង app កំសាន្តមួយនោះជាមួយនឹងពួកខ្ញុំទាំងពីរនាក់ទាំងអស់គ្នាវ៉ាវឈ្នះទៀតហើយលេងឈ្នះរហូតតែម្ដងថ្ងៃនេះមើលដូរទៅហ្គេមបាញ់ត្រីម្ដងមើល បងបងអឺបាយថ្ងៃហ្នឹង ហាកំពុងតែសបាយនេះហៅធ្វើអី បាយគេបាយធ្វើអី មកមុនហ្នឹងបងមានបានប្រាប់ថាបងមានអី surprise ហ៎ អឺ surprise គេ នេះកំពុងតែ surprise ហ្នឹងឯងស្គាល់ហ៎អែកំសាន្តនេះល្បីណាគឺអែកំសាន្ត Irish គឺមានហ្គេមជាច្រើនប្រភេទខ្លាំងមែនទែនបាទមានទាំងបាញ់ត្រីបៀខ្លាឃ្លោកហើយច្រើនប្រភេទខ្លាំងមែនទែនគឺនៅក្នុង app តែមួយគឺ iRich តែម្ដងហើយសំខាន់ណាស់លេងសប្បាយហើយឈ្នះពិតពិតតែម្ដងបាទ អូចង់ទៀន អត់ដែលស្គាល់ទេចុះ អត់ដែរស្គាល់ទេ ឥឡូវចង់ឈ្នះដែរអត់ down មកលេងឥឡូវនេះបានទាំង Android បានទាំង iOS តែម្ដងមិនថា iPhone ឬក៏ Android គឺលេងបានដូចគ្នាបាទឥឡូវ down ឥឡូវហ្នឹងគាត់មាន promotion ហើយរង្វាន់ធំធំកំពុងតែរងចាំបាទឥឡូវទាញយកឥឡូវហ្នឹងណា ណែខ្ញុំកំពុង download ដែរ OK ហ្នឹងហើយបងប្អូនអ្វីដែលខ្ញុំចង់ណែនាំបងប្អូនមុនហ្នឹងគឺ app កំសាន្ត iRich ទំនើបងាយស្រួលទាន់សម័យតែម្ដងជាពិសេសសម្រាប់បងប្អូនដែលគាត់ទំនើបពីការងារអត់ដឹងថាត្រូវធ្វើអីអាចមកលេងជាមួយនឹង app កំសាន្ត iRich មួយនេះបានអ្វីដែលពិសេសគឺមានរង្វាន់ធំធំខ្លាំងខ្លាំងមែនទែនដែលយើងមានដូចជាម៉ូតូ Honda ADV 160cc ដុំមាសតម្លៃ1000ដុល្លាររួមជាមួយនឹងរង្វាន់អាំងប៉ាវ88ដុល្លារនិងមានរង្វាន់ផ្សេងៗជាច្រើនដល់សន្ធឹកសន្ធាប់ទៀតដែលព្រឹត្តិការណ៍មួយនេះគឺគិតចាប់តាំងពីថ្ងៃទី1ខែតុលាឆ្នាំ2025រហូតទៅដល់ថ្ងៃទី28ខែតុលាឆ្នាំ2025នេះផ្ទាល់តែម្ដងឯកកំសាន្ត iRich គឺជា app ធំជាងគេនិងដំបូងគេបង្អស់នៅប្រទេសកម្ពុជា មិនដែរបងប្អូនប៉ុណ្ណឹងអស់ចាអត់ប៉ុន្តែអ្វីដែលកាន់តែពិសេសនិងលើសពីនេះទៅទៀតនោះគឺថា app កំសាន្ត iRich បាននាំយកនៅព្រឹត្តិការណ៍ថ្មីប្លែកជាមួយនឹងរង្វាន់ជាច្រើនប្រភេទតែម្ដងដូចជាម៉ូតូ Honda ADV 160cc iPhone 16 Pro Max មាសសុទ្ធតម្លៃ1000ដុល្លារអាំងប៉ាវ free game card និងមានរង្វាន់ជាច្រើនបន្តបន្តទៀតរាប់ឯណាបាន app លេងបានទាំងកំសាន្តហើយបានទាំងរង្វាន់ទៀតតោះបងប្អូនកុំភ្លេចទាញយក app iRich មកលេងឥឡូវនេះម្ចាស់រង្វាន់លើកក្រោយអាចក្លាយជារូបបងប្អូននឹងក៏ថាបានដែរតោះបងប្អូននៅចាំដល់ណាទៀត iRich បានទាំងកំសាន្តបានទាំងរង្វាន់កំណត់ចំណាំពី page របស់ iRich សូមបងប្អូនមានការប្រុងប្រយ័ត្នចំពោះជនឆបោកប្រាស់មួយចំនួនណាដែលតាក់ទងទៅបងប្អូននៅរាប់ព័ត៌មានមិនពិតសម្រាប់ព័ត៌មានពិតប្រាកដគឺមានតែនៅក្នុង page ផ្លូវការ iRich VIP តែមួយប៉ុណ្ណោះនិងរាល់ការឈ្នះរង្វាន់ទាំងអស់គឺមិនតម្រូវឲ្យបងប្អូនមានការបង់ប្រាក់ជាមុនឡើយតោះបងប្អូននៅចាំដល់ណាទៀតទាញយក app iRich មកលេងឥឡូវនេះរង្វាន់ជាច្រើនកំពុងតែរងចាំបងប្អូនទាំងអស់គ្នាហើយ iRich សប្បាយលេងឈ្នះពិត។